ទន្ទឹមនឹងការពង្រឹងសម្ព័ន្ធភាពយោធាជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកសហរដ្ឋអាមេរិកក៏ព្យាយាមរក្សាទំនាក់ទំនងជាមួយនឹងចិនឡើងវិញដែរហេតុដូច្នេះហើយបានជានៅថ្ងៃអង្គារម្សិលមិញនេះរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោកលុយអូស្ទីនបានជួបជជែកជាមួយនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិចិនតាមប្រព័ន្ធវីដេអូបាទតាមអ្នកនាំពាក្យមន្ទីរបញ្ចកោណអ្នកទទួលខុសត្រូវទាំងពីរបានពិភាក្សាគ្នាអំពីទំនាក់ទំនងផ្នែកការពារជាតិរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិននិងអំពីបញ្ហាសន្តិសុខនៅក្នុងតំបន់ព្រមទាំងពិភពលោកដោយរំលឹកអំពីភាពចាំបាច់នៃការរក្សាបណ្ដាញប្រសើរតាក់ទងយោធារវាងមហាអំណាចទាំងពីរលោកលុយអូស្ទីនបានបញ្ជាក់ជាថ្មីថាអាមេរិកនឹងបន្តហោះហើរល្បាតលើផ្ទៃសមុទ្រនិងធ្វើប្រតិបត្តិការប្រកបដោយសុវត្ថិភាពនិងទំនួលខុសត្រូវលើគ្រប់ទិសទីដែលអនុញ្ញាតដោយច្បាប់អន្តរជាតិសេរីភាពនៃការធ្វើចរាចរក្នុងមហាសាគរធានាដោយច្បាប់អន្តរជាតិនិងជាពិសេសនៅក្នុងសមុទ្រចិនខាងត្បូងត្រូវតែគោរពជាចាំបាច់នេះគឺជាពាក្យសង្កត់ធ្ងន់បន្ថែមរបស់លោករដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកទៅកាន់សមាភិកីចំណែកឯខាងចិនវិញតាមរយៈសេចក្តីថ្លែងការណ៍លោករដ្ឋមន្ត្រីក្រសួងការពារជាតិចិនបានប្រាប់ទៅសហរដ្ឋអាមេរិកវិញអំពីការផ្តល់ទំនុកចិត្តឲ្យគ្នាទៅវិញទៅមកក្នុងនាមជាមហាអំណាចចិននិងអាមេរិកត្រូវដំកល់សន្តិភាពជាវត្ថុដ៏មានតម្លៃនិងស្ថិរភាពជាវត្ថុដ៏សំខាន់បំផុតវិស័យយោធាគឺជាលំនឹងនៃការអភិវឌ្ឍទំនាក់ទំនងទ្វេភាគីនិងការពៀវវិបត្តិធ្ងន់ធ្ងរផ្សេងៗក៏ប៉ុន្តែចិនមានជំហរជាក់លាក់ដដែលចំពោះតៃវ៉ាន់តៃវ៉ាន់ជាខេត្តមួយរបស់ចិនដែលមិនទាន់បង្រួបបង្រួមបានតៃវ៉ាន់ជាស្នូលនៃផលប្រយោជន៍គ្រឹះរបស់ចិននិងជាផលប្រយោជន៍ដែលគ្មាននរណាអាចប្រមាថបានទេនេះគឺជាប្រសាសន៍របស់លោករដ្ឋមន្ត្រីក្រសួងការពារជាតិចិនដោយអំពាវនាវឲ្យសហរដ្ឋអាមេរិកគោរពការទាមទារអធិបតេយ្យភាពរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងលោករដ្ឋមន្ត្រីបានគូសបញ្ជាក់ទៀតថាអាមេរិកត្រូវតែទទួលស្គាល់ជំហរដាច់ណាត់របស់ពេកាំងហើយចាត់វិធានការជាក់ស្តែងដើម្បីសន្តិភាពនៅក្នុងតំបន់កិច្ចសន្ទនារវាងប្រមុខដឹកនាំយោធាទាំងពីរនេះប្រព្រឹត្តទៅជាលើកទី1គិតចាប់តាំងពីខែវិច្ឆិកាឆ្នាំ2022មកកាលនោះប្រមុខមន្ត្រីបញ្ចកោណបានជួបជាមួយនឹងរដ្ឋមន្ត្រីការពារជាតិចិននៅកម្ពុជាហើយបានប្រកាសផ្តាច់ទំនាក់ទំនងជាន់ខ្ពស់ជាមួយនឹង Washington វិញដើម្បីប្រឆាំងនឹងទស្សនកិច្ចរបស់ប្រធានសភាអាមេរិកគឺលោកស្រី Nancy Pelosi នៅតៃវ៉ាន់បន្ទាប់មកចិននិងអាមេរិកផុងជ្រៅកាន់តែខ្លាំងក្នុងភាពតានតឹងក្រោយពីបានឡុងចារកិច្ចចិនបានហោះឆ្លងចូលដែនអាកាសអាមេរិកអាមេរិកនិងចិនទើបព្រមព្រៀងភ្ជាប់កិច្ចសន្ទនាយោធានឹងគ្នាឡើងវិញកាលពីខែវិច្ឆិកាឆ្នាំ2023នេះតែប៉ុណ្ណោះ